វ៉ាវមិនធម្មតាទេទូរទស្សន៍សេកជនសម្រាប់គូមិត្តភាពអន្តរជាតិកម្ពុជាចិនបាច់មេឃនេះគុណខ្មែររបស់យើងទូចប្រណិតធួបានល្អខ្លាំងមែនទែនធ្វើឲ្យទូរទស្សន៍សេកជនស្រែកឡើងចង់បៃស្ទូឌីយោនៅប្រទេសកម្ពុជាហើយមិនដែលប្រណិតយល់ឃើញការប្រគួតបាច់មេឃនេះបែបណាដែលសម្រាប់ការធួបានល្អមែនទែនមិនដល់គេហៅថា1នាទីផងការប្រណិតនេះបើគេរំភើបខ្លាំងមកគឺអត់តាមដៃគូអត់តាមប៉ះខ្ញុំមកដៃសួរមែនតើមានចូលកន្លែងណាបងកីឡាករចិនអត់ទេទៅទៅខ្ញុំចេញគេចេញមកខ្ញុំចេញមកតែខ្ញុំដល់មុនគេចឹងអត់មានត្រីអីបងកីឡាករចិនបាននេះសោះមកអត់ទេបងអត់ហងដូចមកដៃដែរតែគឺអត់អីដែរគេនឹងគាត់សើលើកទី1បងប្អូនសិនថាតែលើកទី1ចុះតែយើងឃើញថាការប្រកួតគឺកីឡាករយើងអត់មានស្ទាន់បានត្រីអីរបស់គេបានទីប្រូនតែផ្ដួលគេបានអូមុននឹងការប្រកួតបាយមិននេះសម្រាប់ប្រណិតស្ទាល់យល់ឃើញមែនដែរសម្រាប់ដៃគូរបស់យើងមិនថានឹងឡើងបើប្រកួតបាយមិននេះគឺនិយាយទៅខ្ញុំឡើងទៅដឹងតែតាមតាំងមកឯសាគាត់គាត់ឃើញគាត់ប្រកួតដល់គាត់ស៊ូណាស់បងគាត់ស៊ូស្វិតគាត់ថាអាចនឹងប៉ុលដូចសំបុនដែរទៅណាបាទគឺសាដៀងសាដៀងហ្នឹងហើយអីដែរណាបាទក្បាច់ដំបូងដែលធ្វើឲ្យកីឡាករចិនរួមលើកទី1ហ្នឹងយើងធ្វើបែបណាដែរបាយមិននេះគឺគាត់កាត់បងគាត់ចូលស្គាល់ចូលស្គាល់ចូលស្គាល់គាត់ហ្មងបាទរាប់លើកទី1ចូលមកលើកទី2គាត់ថាគាត់អាចនឹងមានស្មារតីមកវិញអាចនឹងខ្លាចប្រមាដែរតែត្រូវក្បាច់អីទៀតណែឲ្យគេរាប់ទី2រាប់ទី2ខ្ញុំហោះជង្គង់ឆ្វេងទៅហើយអានំបានច្រើនប្រពើបាទមកជើងស្ដាំកាត់ចានដែរអុយគាត់ថាក្បាច់គុណដូនតារបស់យើងបានបន្សល់ទុកនៅក្នុងការដួលបាញ់មិននេះសម្រាប់ប្រុសនោះអូខ្ញុំសូមសរសើរមែនទែនកីឡាករចិននេះបងប្អូនដែលបានទស្សនាការប្រកួតរបស់គាត់ណាប្រុសនោះគូស៊ូខ្លាំងណាស់គូណាស់ហើយបាច់នឹងដៃគេក៏លះដូចគ្នាដែរតែប្រណិតវាចាប់បានចំណុចល្អខ្លាំងណាស់តោះឥឡូវនេះដើម្បីជាការឆ្លើយតបនឹងការគាំទ្ររបស់បងប្អូនយើងសម្រាប់ប្រណិតតមីនអីជាឱកាសអរគុណរបស់បងប្អូនយើងតោះបាទខ្ញុំបាទឈ្មោះទូទៅបាទសូមអរគុណដល់អ្នកគាំទ្រនៅទូទៅ45បាទដែលមកគាំទ្រច្រើនក៏បាទសូមអរគុណបាទអរគុណជូនពរដល់ប្រណិតនៅក្នុងការប្រកួតលើកក្រោយៗជាយើងធ្វើឲ្យបានកាន់តែល្អដូចលើកនេះជាបន្តណាប្រណិតណាបាទអរគុណជម្រាបលាបាទ